បាទ ជំរាបសួរអស់លោកលោកស្រីនាងកញ្ញាជាទីមេត្រី។ បាទ ថ្ងៃនេះខ្ញុំមានវីដេអូមួយដែលនិយាយអំពីប្រវត្តិនំបញ្ចុកខ្មែរ។ បាទ ក៏ទៅប្រវត្តិនេះប្រហែលជាក្មេងអឺក្មេងៗឬក៏កូនខ្មែរយើងបានដឹងភាគតិចណាស់។ បាទ តើអ្នកទាំងអស់គ្នាមានដឹងទេថាតើនំបញ្ចុកនេះមានប្រវត្តិបែបណា? បាទ អញ្ចឹងសូមតាមដានស្ដាប់ទាំងអស់គ្នា។ បាទ នំបញ្ចុកមានឈ្មោះដើមថានំប៉ែនចុក គឺជានំដែលគេយកម្សៅសម្រស់ទៅស្ងោរ ហើយបុកលាយទឹក រួចយកទៅចាក់ក្នុងប៉ែន ទើបយកស្នូលឈើចុកសង្កត់ដើម្បីរោយទម្លាក់ជាសរសៃទៅក្នុងទឹកពុះឲ្យឆ្អិន។ ក្រោយមកគេស្រង់ចាប់ជាចង្វាយចង្វាយដាក់ជាលឬកញ្ច្រែងទុកឲ្យស្រស់ទឹក។ បន្ទាប់មកគេហៅកាត់ថានំបញ្ចុក មិនខុសអំពីពាក្យខ្មែរជាច្រើនដែលបានហៅកាត់ដូចជាជើងក្រានក្លាយជាចង្ក្រាន ជាន់ដើរក្លាយជាជណ្ដើរ កាន់ច្រែងក្លាយជាកញ្ច្រែង កន្ត្រកក្លាយជាកន្ត្រក 2 ថែម 10 ក្លាយជា 2 ដណ្ដប់ជាដើម។ បាទ ខាងក្រោមនេះគឺជារឿងព្រេងនិទានដែលតាក់ទងទៅនឹងប្រវត្តិនំបញ្ចុក។ បាទ រឿងនំបញ្ចុកមានសេចក្តីដំណាលថា នៅនគរធិរាធិបតី សព្វថ្ងៃជាតំបន់ទន្លេសាប មានអ្នកស្រែពីរនាក់ប្តីប្រពន្ធធ្វើស្រែស្រូវវាដើម្បីចិញ្ចឹមជីវិត ព្រោះគាត់រស់នៅក្នុងតំបន់លិចទឹកដែលមិនអាចដាំដំណាំស្រូវល្អដូចគេដទៃទៀតបាន។ បាទ ស្រូវវានេះគឺជាប្រភេទស្រូវដែលផ្ដល់អង្ករបាយរឹង មានពណ៌ក្រហមទ្រង់ផ្កាឈូកបន្តិច។ ពេលបុកសម្រិតរួចហើយ ដោយសារអង្ករនោះរឹងពេក ដាំបាយឆីមិនសូវឆ្ងាញ់ទេ អ្នកស្រែក៏បែកគំនិតធ្វើជានំឲ្យមានជាតិទន់បន្តិច ដើម្បីបរិភោគស្រួលទំពា និងណាមួយទៀតគឺនៅតំបន់ដែលពួកគាត់រស់នៅនោះគឺសម្បូរត្រីផងដែរ ទើបនាំគ្នាពីរនាក់ប្តីប្រពន្ធបងត្រីយកមកធ្វើជាប្រហុក ធ្វើជាត្រីឆ្អើររក្សាទុកបានយូរសម្រាប់ឆីជាអាហារ។ ម្យ៉ាងអង្ករស្រូវវាជាអង្ករដែលអ្នកស្រែដែលអាចយកមកធ្វើជានំបញ្ចុកនេះបានល្អ ហើយវាមានចំនួនច្រើនជាងអង្ករស្រូវស្រែធម្មតាទៀតផង។ ថ្ងៃមួយនារដូវប្រាំង ទំនេរពីការងារ អ្នកស្រែជាប្តីប្រពន្ធបានបុកអង្ករស្រូវវានេះ បានបែកគំនិតយកស្រូវអង្ករវានេះធ្វើជានំសរសៃស ចាប់ជាចង្វាយរួចហើយក៏ស្រូបទៅនឹងទឹកសម្លប្រហើរត្រីឆ្អើរ ដាក់ប្រហុក ខ្ទិះដូង ថែមល្បោយបន្លែដែលគាត់បេះបាននៅតាមវាលស្រែឬក្នុងចម្ការក្រោយផ្ទះ។ លុះអ្នកស្រែជាប្តីពិសាហើយកើតជាជំងឺរាគរូស ព្រោះនំបញ្ចុកនោះធ្វើអំពីអង្ករត្រាំទឹកយូរ។ មួយវិញទៀតដោយសារបន្លែស្រស់ខ្លះបេះពីព្រៃមកមានជាតិជូរឬត្រជាក់ ដូចជាល្ហុង ត្រួយត្រកួនស្រស់ ត្រួយកន្ទុំថេត ផ្កាកំប្លោក ផ្កាស្នោជាដើម ទើបអ្នកស្រែជាប្រពន្ធបែកគំនិតថែមបន្លែត្រយូងចេកជាជំនួយជាល្បោយនំពិសេស ហើយក៏លែងមានការរាគរូសដូចមុនទៀតឡើយ។ ពួកគាត់ទាំងពីរបានប្រសិទ្ធនាមឲ្យនំនោះឈ្មោះថានំសរសៃស្រូវវា។ នៅពេលដែលអ្នកស្រែយើងធ្វើនំសរសៃស្រូវវានេះម្ដងៗហើយ ពួកគាត់តែងតែយកម្រាមដៃជាចង្កឹះស្រវាចាប់នំបរិភោគ។ តាមជាភាពរស់នៅបែបអ្នកស្រែក្រីក្រ នឹងតែងតែដួសផ្ញើញាតិសន្តាននៅក្នុងភូមិឲ្យពិសាឆ្ងាញ់មាត់គ្រប់គ្នាផងដែរ។ លុះអ្នកភូមិបានភ្លក់ស្នាដៃរបស់ពួកគាត់ហើយឃើញថាឆ្ងាញ់ អ្នកស្រុកក៏បានមកសុំរៀនក្បួនធ្វើនំនេះ និងក្បួនធ្វើទឹកសម្លស្រូបពីគាត់ ដើម្បីយកទៅផ្សំច្នៃធ្វើទឹកសម្លកំដរឆីតាមផ្ទះតាមភូមិតាមចំណូលចិត្តរៀងៗខ្លួនជាបន្តបន្ទាប់រៀងៗមក។ លុះអ្នកទាំងពីរចាស់ជរាបន្តិចទៅ អ្នកស្រែទាំងពីរនាក់ប្តីប្រពន្ធនេះមិនអាចប្រកបរបរធ្វើស្រែបានទៀតឡើយ ពីព្រោះគាត់គ្មានកូនចៅបន្តការងារនៅក្នុងស្រែជំនួសពួកគាត់បានទេ។ អ្នកទាំងពីរក៏ដូរមុខរបរមករែកនំបញ្ចុកនេះលក់តាមភូមិតិចតួច ដើម្បីចិញ្ចឹមជីវិតរៀងរាល់ថ្ងៃតាមដំណើរជីវិតសុចរិតរបស់ពួកគាត់។ ដល់ថ្ងៃមួយមានរាជកុមារវ័យប្រមាណ 7 ព្រះវស្សា នាំពលសេនាជិះសេះដើរលេងនៅតាមភូមិស្រុក ក៏ប្រទះឃើញអ្នកស្រុកចោមរោមអ្នកស្រែលក់នំសរសៃស្រូវវានេះ ហើយអួតថាឆ្ងាញ់មាត់គ្រប់គ្នា។ រួចព្រះរាជកុមារក៏ចង់សាកមើលនឹងគេដែរ តែដោយតំបន់នោះមានភាពក្រីក្រ គេឆីនំសរសៃស្រូវវានេះនឹងម្រាមដៃគ្រប់គ្នា ម្ល៉េះហើយរាជកុមារក៏ប្រែចិត្តរារែកមិនហ៊ានសាកល្បង ព្រោះខ្លាចប្រឡាក់ដៃ។ រីឯអ្នកស្រែទាំងពីរនាក់ កាលណាបើដឹងថារាជកុមារចង់សោយនំរបស់ខ្លួន ក៏ទូលសូមឲ្យស្នំឯកដែលជាមេដោះរបស់រាជកុមារយកដៃចាប់នំសរសៃស្រូវវានេះទៅបញ្ចុកព្រះរាជកុមារនោះដោយការចង់ដឹងនៅរសជាតិសម្លដ៏សែនឈ្ងុយឈ្ងប់ប្លែកពីធម្មតាព្រះរាជកុមារក៏យល់ព្រមឲ្យស្នំឯកបញ្ចុកពេលនេះព្រះរាជកុមារក៏បានសេចក្តីសោមនស្សនឹងរសជាតិនំសរសៃស្រូវវាដ៏ឆ្ងាញ់មួយចាននោះព្រមទាំងប្រទានរង្វាន់មួយចំនួនដល់អ្នកស្រែដែលធ្វើនំឆ្ងាញ់ពីអ្នកប្តីប្រពន្ធនោះផងដែរនៅពេលដែលព្រះរាជកុមារយាងត្រឡប់ទៅព្រះរាជវាំងវិញក៏តែងតែទទូចឲ្យព្រះបិតាតាមរកទិញនំដែលនំបញ្ចុកនោះពីអ្នកស្រែយកមកសោយនៅក្នុងព្រះរាជវាំងដោយសារខ្ជិលដេញស្នំឲ្យរត់ទៅទិញនំពីអ្នកស្រែនោះជារៀងរាល់ព្រឹកព្រះរាជាមាតាបញ្ជាឲ្យសេនាទៅកោះហៅអ្នកស្រែទាំងពីរនាក់ប្តីប្រពន្ធនោះមកធ្វើនំសម្រាប់ព្រះរាជកុមារសោយជាប្រចាំក្នុងវាំងជារៀងរហូតទៅចំណេតមកឈ្មោះនំសរសៃស្រូវវាក៏លែងមាននរណាហៅតទៅទៀតដែរគឺគេទម្លាប់នាំគ្នាហៅថានំដែលស្នំបញ្ចុកជំនួសវិញយ៉ាងមានប្រជាប្រិយកាន់តែយូរក្រោយមកក៏ត្រូវបានគេកាត់ខ្លីៗថានំបញ្ចុកបន្តរៀងរហូតមកដល់សព្វថ្ងៃនេះបាទសូមបញ្ជាក់ថារឿងព្រេងជារឿងអក្សរសិល្ប៍ប្រឌិតអ្នកនិពន្ធសម្រាប់ការសិក្សាអប់រំក៏ដូចជារឿងព្រេងដែលតាក់ទងទៅនឹងភ្នំប្រាសាទទឹកដីជាច្រើនកន្លែងហើយរឿងព្រេងមិនមែនជាប្រវត្តិសាស្ត្រនោះទេបាទតែវាជាអក្សរសិល្ប៍ជំនាន់បុរាណដែលអ្នកនិពន្ធហើយក៏និទានតៗគ្នាមកដើម្បីស្រួលចាំនិងស្រួលស្គាល់ចំណែកឯចំណាក្រាំងខ្លះក៏ត្រូវបានលុបចោលដោយសារសង្គ្រាមនៅកម្ពុជាដោយការលុកលុយពីប្រទេសជិតខាងនិងដោយសង្គ្រាមនៅក្នុងស្រុកផងហើយខ្លះទៀតក៏មានសល់មកដល់សព្វថ្ងៃដែររីឯក្រាំងប្រវត្តិសាស្ត្រខ្លះទៀតមិនត្រូវគេបានក៏កាយយកមកសិក្សាវិញទេពីព្រោះដោយសារមូលហេតុទំនាស់ទស្សននយោបាយនិងខុសពីជំនាន់មុនយើងជាខ្មែរគ្រប់រូបត្រូវតែដឹងឆ្នេះសូមជួយចែករំលែកឬក៏ share ចំណេះដឹងមួយនេះផងក្រោយពីអ្នកទាំងអស់គ្នាបានស្ដាប់រួចហើយបាទសូមលោកអ្នកជួយចុច Subscribe ដើម្បីទទួលបាននៅវីដេអូផ្សេងៗទៀតបាទដែលនិយាយពីការអប់រំនិងពីការណែនាំអំពីការធ្វើអ្វីផ្សេងៗសូមអរគុណសូមជម្រាបលា។